វាដាក់ម៉ាញ់ឯង មែនទេនេះនេះនេះ នេះលងឲ្យឆាតណាហេមកបង ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ហើយមកផងមិន អូកំរោប៉ុណ្្នឹងហើយមិនសើច ថ្ងៃហ្នឹងមកទៀតហើយបងប្អូនសួស្តីបងប្អូនអរគ្នាថ្ងៃហ្នឹងនាំក្មួយក្មួយពីរបីនាក់ធ្វើការមួយគ្នាបងប្អូនចឹងណាតែញ៉ាំការគេនៅភ្នំប្រុសភ្នំស្រីហើយដើរយើងដើរទៅលេងផ្ទះម៉ែរបស់ខ្លារបស់ខ្ញុំដល់ពេលយើងចាដើរដើរទៅហើយថតព្នីព្នុព្នីព្នុចឹងណាបងប្អូនបាទគ្រាន់ពេលអបសុកយើងឆៃមើលមើលវីដេអូខ្លួនឯងចឹងណាហើយដើរដើរចាខ្លាញ់វិញដែរព្រោះដឹងខ្ញុំទៅនឹងវិញនឹងលិចនឹងកើតនឹងជើងនឹងបងណាទេខ្ញុំទៅនឹងបានដងហើយបងប្អូនតែនៅឆ្ងល់លិចកើតជើងត្បូងនឹងនៅណានៅនេះគេញបញ្យល់ថាឲ្យតែរះពីខាងណាខាងហ្នឹងក៏កើតខ្ញុំយល់តែរះវាកង្កើតដែរតែវាមិនដឹងអាម៉េចថាអារម្មណ៍របស់ខ្ញុំវានៅតែពីរះហ្នឹងផ្ទះដូចមានអារម្មណ៍ថាផ្ទះគាត់ហ្នឹងបែរទៅអើយខាងលិចអាម៉េចដល់អញ្ចឹងពេលរះមកយ៉ាងម៉េចក៏នៅតែមិនដឹងលិចអត់យល់នោះអាថ្ងៃរះមកខាងហ្នឹងអាហ្នឹងមិនថ្ងៃលិចទេណាហ្នឹងតែថ្ងៃរះបែរម៉ោង8 9ហើយដល់ពេលមើលខ្ញុំស្មានថាម៉ោង3ម៉ោង4ណាហ្នឹងដូចចង់ផ្លាស់ប្ដូរពេលវេលាមិញហើយមកដល់កន្លែងនេះគឺឃើញដើមគោខ្ញុំគាត់ថាកម្រងរបស់ខ្ញុំបើសិនជាបានទៅគឺបេះផ្លែគោគ្រាន់បកអាប្រឡាក់អំបិលម្ទេសដាក់ញាត់អើយក្រងអីចឹងណាព្រោះខានហូបយូរមិនដឹងអតីតកាលហើយវីដេអូខ្ញុំនេះដល់កហើយនឹងថតទៅថតឡើងមកថតដីក៏ថតដែរបងប្អូនឥឡូវខ្ញុំបានមកដល់ហើយដល់តែខ្លាប៉ាខ្លារបស់ខ្ញុំមកឃើញផ្លែសេដាហើយក៏បានថតអីវែងឆ្ងាយទៅចេញពីនឹងទៀតដើរទៅទៀតហើយបងប្អូនដើរឡើងហើយចង់ពេញភូមិហើយណាឆ្កែអត់ព្រុសទេដើរមកទៅដល់កន្លែងហ្នឹងបានឆ្កែព្រុសដល់ម្ដុំម្ដុំហ្នឹងឆ្កែព្រុសខ្ញុំខំថាអូចប់ហើយណាក់កាមនៅយើងតែដើរឆ្កែអត់ព្រុសហើយរៀងយ៉ាប់តិចហើយតែសំណាងល្អដែរដើរមកម្ដុំម្ដុំហ្នឹងឆ្កែព្រុសពេញហ្នឹងនិយាយទៅមិនដែរដើរទស្សនកិច្ចរបស់គេមែនចាដើរមកពួកយើងទៅនេះឡើងមួយថ្ងៃបងងាកដែរអញ្ចឹងមួយថ្ងៃអាទិត្យពេញយើងហូបពេលងាកឡើងឡានមកវិញចង់ខ្សោះខ្លួនដែរថ្ងៃស្រាប់តែដើរដើរវិញឆ្កែមែនបងប្អូនបាត់គ្នាអស់លីងហើយមកវិញចូលទ្រុងមន់មកគេមែននេះយោយប់ហ្នឹងដល់សេរីបងប្អូនបាទខ្ញុំបន្ទប់មន់គេមកបន្ទប់មកបន្ទប់គេបែងចែកកុំឲ្យមន់ឆ្លោះគ្នាមកទៅយ៉ាងហ្នឹងគេមកបន្ទប់មកបន្ទប់អញ្ចឹងមានអារម្មណ៍ថាដូចនៅម្ដុំផ្ទះជួលខ្ញុំដែរបែងចែកគ្នាមកបន្ទប់មកបន្ទប់អញ្ចឹងដាក់ដើមវែងមកចូលទ្រុងមន់គេមែនកណិតអត់ល្អទេពេលនេះមើលទៅ លងឲ្យឆាតណា អញមានវាដាក់ម៉ាញ់ឯង មែនទេនេះនេះនេះ នេះលងឲ្យឆាតណាហេមកបង បាញ់ឃើញនៅត្រង់បនគេឥឡូវមកដល់ផ្ទះណាស់ទៀតបាទហើយគេទៅដើរដើរដើរចង់គ្រប់ផ្ទះហើយហ្នឹងទៅមើលទៅអន្តរំបានហូបការងាកនេះដឹងមិនមកទេយំហ្នឹងបាទនេះមកលេងផ្ទះបងនេះគាត់អីគាត់អត់មកលេងផ្ទះគាត់ផ្លែនមិញផ្ទះខ្លះខ្ញុំតែគាត់អត់ចូលហូបទេគាត់ប្រអាក់បានឆ្នាំហើយនេះគាត់លើគាត់នៅមើលកូនហើយគាត់ធ្វើការផ្សេងការទៅឡើយហើយចឹងខ្ញុំមកលេងតនៅផ្ទះបងនៅទៀតដាក់ទៀត1 2 1 2ថែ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  ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ហើយមកផងមិន អូកំរោប៉ុណ្្នឹងហើយមិនសើច ហាឡូហាឡូហា អានោះវានៅព្រៃវែងហើយវាមកស្អីវាហើយមើលមើលអាវមើលអាវវាមើលអាវវាហើយវាហើយដែរមកស្គាល់គេដល់ណាដល់ណីហើយអញ្ចឹងនោះអានោះពងធំពងធំខ្ញុំពងធំដែរកាត់អត់ដល់ ហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយសម្រាប់វីដេអូដែលខ្ញុំថតនោះមិនខ្ញុំជាអ្នកល្បីអ្នកស្អីស្អីគេទេគ្រាន់តែថាយើងជាថតទុកជាអនុស្សាវរីយ៍មើលដល់ពេលយើងយើងឃ្លាតឆ្ងាយពីគ្នាយើងយើងនៅផ្ទះរៀងៗខ្លួនពួកពួកខ្ញុំនេះសិតតែម្នាក់ដល់មានជ័យកំពង់ធំកំពង់ចាមអញ្ចឹងហើយស្គាល់គ្នាហ្នឹងវាក៏ជានិស្ស័យមួយដែរអញ្ចឹងណាហើយយើងចេះថតថតទៅបើ ធ្វើម៉េចបើយើងទិញទូរស័ព្ទមកឲ្យមានថតហើយបើថាចុច7ទៅវាថតមិនកើតមិនថាអញ្ចឹងហ្នឹងហើយបងប្អូនសម្រាប់វីដេអូនេះគឺដល់ទីបញ្ចប់ហើយបើរកកន្លែងចប់វិញខ្ញុំរកអត់ឃើញដែរអរគុណជម្រាបលា bye bye. សាច់អ្នកធ្វើការតាមផ្លូវនេះសាច់អ្នកអ្នកធ្វើការតាមផ្លូវលេងប្រហែលជាអ្នកនឹងពេញរោងចក្រដែរ ហើយគាត់ថាណែ ដល់មកដល់អេ សុំ Facebook គេអត់ឲ្យ ហ្នឹងហើយបងប្អូនសម្រាប់វីដេអូមួយនេះបងប្អូនដល់កន្លែងសាយហ្នឹងបើអត់ដល់កន្លែងសាយទេចាំញ៉ាំដាក់សលេសាយ។